ចាំមកទៅមកអស់ទីសបតិទីអង្គទី3ទីតំបងយើងត្រូវការពីខ្លួនជាសម្អាបាយ៉ាលើកដៃនៅពាក់សងដៃហើយឧបធោភាពចឹងឧបធោភាពរបស់យើងគឺជាសរោមានប្រមាណប្រហែលអាចប្រប្រប្រចឹងឡើយសម្គាល់ចិត្ត3អូខេអញ្ចឹងឧបធោភាពរបស់យើងធ្វើការរៀបចំសម្ភារៈសម្ភារៈរបស់យើងមានដូចជាជើងតម្រូវទីបើថៃចុងទី8ហើយ តែSD របស់យើងក៏ដែរណាមកទុំតម្រាមនឹងសូចុងសម្រាប់មេរោអូខេអញ្ចឹងបន្តមកយើងធ្វើការវាតម្លៃវិធោភាវិធោភាវិធោភារបស់យើងគឺជាសរុំមានលេខ72ឈ្មោះហេងចន្ទ្រីមានបន្តមកយើងធ្វើការចុះលើតែSD របស់យើងហើយបន្តមកទៀតយើងធ្វើការបូមសរុំរបស់យើងចំនួន100មីលីលីត្រដើម្បីធ្វើការដាក់វា ហើយបន្តមកយើងរងចាំ20 នាទីចុះដាក់ប្រតិកម20 នាទីរងចាំ20 នាទីនេះបើសិនជាវាលោត2កម្មមានថាវាប៉ូសទីបើសិនជាវាលោតតែ1កម្មទេអានោះមានថានេកាទីវ